សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ Thru Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រិស្តបរិស័ទផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរជនគណនាជំពូក16ខ4ដល់ជំពូក17ខ1ដល់ខ13នៅក្នុងព្រះគម្ពីរជនគណនាជំពូក16ខ4ដល់ខ7កាលម៉ូសេបានលើពាក្យនោះលោកក៏ទម្លាក់ខ្លួនចោះក្រាបកាប់មុខឆ្លើយនឹងកូរ៉េហើយនឹងពួកគេថាព្រឹកស្អែកនេះព្រះយេហូវ៉ានឹងសម្ដែងឲ្យស្គាល់អ្នកណាដែលជារបស់ផងទ្រង់និងអ្នកណាដែលបរិសុទ្ធទ្រង់នឹងនាំឲ្យអ្នកនោះចូលទៅជិតទ្រង់គឺជាអ្នកណាដែលទ្រង់នឹងរើសទ្រង់នឹងនាំអ្នកនោះឯងឲ្យចូលទៅជិតទ្រង់ចូលឲ្យកូរ៉េឯងនិងពួកអ្នកនៅជាមួយធ្វើដូច្នេះចោះឲ្យយកពៀនគ្រប់គ្នារៀងខ្លួនទៅរួចដល់ស្អែកឡើងចូលយកភ្លើងដាក់នឹងពៀនទាំងនោះហើយរោយកំញានពីលើនៅចំពោះព្រះយេហូវ៉ានោះអ្នកណាដែលព្រះយេហូវ៉ាទ្រង់រើសអ្នកនោះឯងនឹងបានបរិសុទ្ធណែកូនចៅលេវីអើយឯងរាល់គ្នាយកអំណាចលើខ្លួនហួសពេកណាស់ពួកកូនចៅកូរ៉េនិយាយមកកាន់លោកម៉ូសេនិងលោកអរ៉ុនដែលពាក្យថាអ្នកយកអំណាចលើខ្លួនឯងហួសពេកណាស់ឥឡូវនេះលោកម៉ូសេដែលបានទទួលអំណាចមកពីព្រះក៏បានថ្លែងទៅកាន់ពួកកូនចៅកូរ៉េវិញថាឯងរាល់គ្នាទេដែលយកអំណាចលើខ្លួនពេកណាស់នោះព្រះគម្ពីរជនគណនាជំពូក16ខ8ដល់ខ11ម៉ូសេក៏និយាយទៅកូរ៉េថាពួកកូនចៅលេវីអើយចូលស្ដាប់សិនដែលព្រះនៃសាសន៍អ៊ីស្រាអែលទ្រង់បានញែកឯងរាល់គ្នាចេញពីពួកជំនុំនៃកូនចៅអ៊ីស្រាអែលឲ្យបាននាំឯងចូលទៅជិតទ្រង់សម្រាប់នឹងធ្វើការងារក្នុងរោងឧបោសថផងព្រះយេហូវ៉ាហើយឲ្យបានឈរនៅមុខពួកជំនុំដើម្បីនឹងធ្វើការងារជូនគេព្រមទាំងនាំឯងរាល់គ្នានិងពួកលេវីជាបងប្អូនឯងទាំងអស់មកជិតផងនោះតើឯងរាល់គ្នាស្មានថាជាការតូចពេកឬអីបានជារកចង់បានការងារជាសង្ឃថែមទៀតដូច្នេះឯអេរ៉ុនតើលោកជាអ្វីដែលឯងរាល់គ្នារទូរទាំទាស់នឹងលោកដូច្នេះគឺឯងនិងពួកឯងទាំងនេះបានប្រមូលគ្នាទាស់នឹងព្រះយេហូវ៉ាវិញទៅតើកិច្ចការដែលលោកម៉ូសេនិងលោកអូរ៉ុនកំពុងតែធ្វើសុទ្ធតែមានព្រះជាម្ចាស់ជាអ្នកតែងតាំងដូច្នេះហើយបានជាសេចក្តីដែលពួកកូនចៅកូរ៉េរអ៊ូរទាំទាស់នឹងម៉ូសេគឺជាការទាស់ជាមួយនឹងព្រះជាម្ចាស់ដោយផ្ទាល់តែម្ដងព្រះគម្ពីរជនគណនីជំពូក16ខ12ដល់ខ14ម៉ូសេក៏ចាត់គេឲ្យទៅហៅដាថាននិងអប៊ីរ៉ាមជាកូនអេលៀបឲ្យមកតែគេប្រកែកថាយើងមិនទៅទីដែលអ្នកបាននាំយើងចេញពីស្រុកដែលមានទឹកដោះនិងទឹកឃ្មុំហូរហៀមកដើម្បីនឹងសម្លាប់យើងនៅទីរហោស្ថាននេះតើជាការតូចពេកឬអីបានជាអ្នកត្រូវការចង់លើកខ្លួនធ្វើជាកំពូលលើយើងទៀតមួយទៀតអ្នកមិនបាននាំយើងចូលទៅក្នុងស្រុកដែលមានទឹកដោះនិងទឹកឃ្មុំហូរហៀទេក៏មិនបានឲ្យស្រែចំការមកយើងទុកជាមរតកផងតើអ្នកចង់ចាក់ពន្លត់ភ្នែកអ្នកទាំងនេះដែរឬអីយើងមិនព្រមទៅសោះឡើយពួកមេបះបោមិនទទួលស្គាល់កំហុសដែលខ្លួនបានប្រព្រឹត្តនៅម្ដុំកាដេសបានីឡើយបើកុំតែអ្នកទាំងនោះមិនស្ដាប់តាមម៉ូសេម្លេះគេបានទៅតាំងទីលំនៅនៅលើទឹកដីដែលមានទឹកដោះនិងទឹកឃ្មុំរួចបាត់ទៅហើយនៅក្នុងព្រះគម្ពីរជនគណនាជំពូក16ខ15ដល់ខ17ដូច្នេះម៉ូសេក៏ខឹងណាស់ហើយទូលទៅព្រះយេហូវ៉ាថាសូមទ្រង់គម្រាប់អានដងវាយគេឡើយទូលបង្គំមិនបានយកសត្វលៀរបស់គេសូមបីតែមួយផងក៏មិនដែលប្រទុសរាយចំពោះពួកគេណាឡើយរួចម៉ូសេបង្គាប់ដល់កូរ៉េថាថ្ងៃស្អែកនេះចូលឲ្យឯងនិងពួកឯងទាំងប៉ុន្មានមកនៅចំពោះព្រះយេហូវ៉ាចុះគឺឯងនិងពួកអ្នកទាំងនោះព្រមទាំងអេរ៉ុនផងចូលឲ្យគ្រប់គ្នានាំយកពៀនរបស់ខ្លួន
មករយកំញ្ញានពីលើគឺត្រូវឲ្យគ្រប់គ្នានាំយកពានរបស់ខ្លួនមកនៅចំពោះព្រះយេហូវ៉ាជាពានមានចំនួន250ទាំងឯងនិងអឺរ៉ុនក៏ត្រូវយកពានរបស់ខ្លួនមកដែរយើងឃើញថារឿងនេះគឺស្រេចនៅលើព្រះជាម្ចាស់ជាអ្នកសម្រេចក្តីនៅក្នុងព្រះគម្ពីរជនគណនីជំពូក16ខ18ដល់ខ21ដូច្នេះគេក៏យកពានមកគ្រប់គ្នាព្រមទាំងដាក់ភ្លើងហើយរោយកំញ្ញានពីលើផងរួចឈរនៅមាត់ទ្វារត្រសាលជំនុំជាមួយនឹងម៉ូសេហើយនឹងអេរ៉ុនឯកូរ៉េក៏ប្រមូលពួកជំនុំទាំងអស់គ្នាមកទាស់នឹងលោកទាំងពីរនៅត្រង់មាត់ទ្វារត្រសាលជំនុំគ្រានោះសរីល្អនៃព្រះយេហូវ៉ាក៏លេចមកឲ្យពួកជំនុំទាំងអស់ឃើញព្រះយេហូវ៉ាទ្រង់បង្គាប់ដល់ម៉ូសេហើយនឹងអេរ៉ុនថាចូលឯងដកខ្លួនពីពួកជំនុំនេះចេញដើម្បីឲ្យអញបានបំផ្លាញគេទៅជាមួយរំពេចពួកអ្នកបះបោយកជើងពានរបស់ខ្លួនគ្រប់គ្នាមកដាក់ភ្លើងហើយរើកំញ្ញានពីលើរួចទៅឈរនៅទ្វារត្រសាលជំនុំពេលនោះសរីល្អរបស់ព្រះជាម្ចាស់បានលេចមកឲ្យគេឃើញសូមបានកត់ចំណាំថារៀងរាល់ពេលដែលពួកកូនចៅអ៊ីស្រាអែលរអ៊ូរទាំគឺសរីល្អរបស់ព្រះតែងតែលេចមកឲ្យគេឃើញជានិច្ចព្រះគម្ពីរជនគណនីជំពូក16ខ22នោះអ្នកទាំងពីរក៏ទម្លាក់ខ្លួនចុះក្រាបកាប់មុខទូលថាឱព្រះអង្គដ៏ជាព្រះនៃវិញ្ញាណគ្រប់ទាំងមនុស្សអើយបើមនុស្សតែម្នាក់ធ្វើបាបនោះតើទ្រង់នឹងក្រោធចំពោះពួកជំនុំទាំងអស់គ្នាឬអីឥឡូវនេះយើងឃើញថាលោកម៉ូសេទូលអង្វរជំនួសរាសរបស់លោកម្ដងទៀតនៅក្នុងព្រះគម្ពីរជនគណនីជំពូក16ខ23ដល់ខ30ព្រះយេហូវ៉ាទ្រង់មានបន្ទូលតបថាចូលប្រាប់ដល់ពួកជំនុំឲ្យគេថយចេញពីត្រសាលរបស់កូរ៉េដាថាននិងអប៊ីរ៉ាមទៅរួចម៉ូសេក៏ក្រោកឡើងទៅឯដាថាននិងអប៊ីរ៉ាមមានទាំងពួកចាស់ទុំនៃសាសន៍អ៊ីស្រាអែលដើរតាមទៅដែរលោកអង្វរពួកជំនុំដោយពាក្យថាសូមឲ្យអ្នករាល់គ្នាថយចេញពីត្រសាលរបស់មនុស្សអាក្រក់ទាំងនេះទៅកំពាល់របស់អវ័យផងគេឲ្យសោះក្រែងត្រូវវិនិច្ឆ័យទៅអំពើបាបទាំងប៉ុន្មានរបស់គេដែរដូច្នេះគេក៏ថយចេញកន្លែងជុំវិញត្រសាលរបស់កូរ៉េដាថាននិងអប៊ីរ៉ាមទៅរីឯដាថាននិងអប៊ីរ៉ាមគេក៏ចេញមកឈរនៅមាត់ទ្វារត្រសាលរបស់ខ្លួនព្រមទាំងប្រពន្ធនិងកូនធំតូចទាំងប៉ុន្មានរបស់គេដែររួចម៉ូសេមានប្រសាសន៍ថាគឺយ៉ាងដូច្នេះដែលឯងរាល់គ្នានឹងដឹងថាព្រះយេហូវ៉ាបានចាត់អញមកធ្វើការទាំងនេះហើយថាអញមិនបានធ្វើដោយអំពើចិត្តរបស់អញទេគឺបើអ្នកទាំងនេះស្លាប់តាមដំណើរធម្មតានៃមនុស្សទាំងឡាយឬបើគេត្រូវដកជីវិតយកទៅតាមភាពធម្មតារបស់មនុស្សផងទាំងពួងនោះព្រះយេហូវ៉ាមិនបានចាត់អញមកទេតែបើសិនជាព្រះយេហូវ៉ាទ្រង់ធ្វើការមួយយ៉ាងចម្លែកវិញដោយឲ្យដីហាឡើងលេបគេនិងរបស់ផងគេទាំងអស់ទៅហើយគេចោះទាំងរស់ទៅក្នុងស្ថានឃុំប្រលឹងមនុស្សស្លាប់នោះអ្នករាល់គ្នានឹងដឹងពិតថាគេបានមើលងាយដល់ព្រះយេហូវ៉ាហើយបើមានជនណាឬក៏ក្រុមណានាំគ្នាបះបោទាស់ទទឹងមិនស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់និងដល់អ្នកដឹកនាំដែលព្រះបានតែងតាំងឡើងគឺជននោះឬក៏ក្រុមនោះនឹងត្រូវទទួលជោគវាសនាអាក្រក់យ៉ាងខ្លាំងជាទីបំផុតសេចក្តីនេះក៏ត្រូវនឹងក្រុមណាដែលបំបែកខ្លួនទៅថ្វាយបង្គំទៅបង្កើតប្រព័ន្ធថ្វាយបង្គំព្រះដោយឡែកព្រមទាំងបំបែករាសរបស់ព្រះជាម្ចាស់ឲ្យទៅជាចំណិតតូចៗផងដែរព្រះជាម្ចាស់នឹងមិនអនុញ្ញាតឲ្យជនឬក៏ក្រុមដែលបះបោនោះរួចខ្លួនឡើយព្រះពិតជាជំនុំជម្រះដល់អ្នកទាំងនោះជាពិតនៅក្នុងព្រះគម្ពីរជនគណនីជំពូក16ខ31ដល់ខ33ការលោកបានមានប្រសាសន៍ពាក្យទាំងនេះរួចហើយនោះដីក៏ប្រេះឡើងពីក្រោមគេហាទទួលយកគេបាត់ទៅព្រមទាំងពួកផ្ទះគេនិងអស់មនុស្សណាដែលជាពួករបស់កូរ៉េហើយនឹងទ្រព្យសម្បត្តិគេផងដូច្នេះអ្នកទាំងនោះនិងពួកគេទាំងអស់ក៏ចុះទៅឯស្ថានឃុំប្រលឹងមនុស្សស្លាប់ទាំងរស់រួចដីផ្ចិតពីលើគេទៅវិញហើយគេត្រូវវិនាសបាត់អស់ពីពួកជំនុំចាញ់ការជំនុំជម្រះដែលព្រះជាម្ចាស់បានដាក់ដល់មនុស្សដែលបះបោគឺមានលក្ខណៈគួរឲ្យព្រឺខ្លាចខ្លាំងណាស់ពួកបះបោទាំងនោះនាំគ្នាបំបែកកម្លាំងរាសរបស់ព្រះជាម្ចាស់ព្រះជាម្ចាស់ចាំបាច់ណាស់ត្រូវជំនុំជម្រះដល់មនុស្សដែលប្រព្រឹត្តអំពើបាបយ៉ាងដូច្នោះព្រះជាម្ចាស់ញែករាសរបស់ព្រះអង្គឲ្យដាច់អំពីបពួកលោកកូរ៉េដែលជាអ្នកបះបោបន្ទាប់មកទៀតព្រះអង្គបានធ្វើឲ្យដីហាមាត់ឡើងព្រមទាំងលេបគេទាំងរស់ដោយឲ្យគេទៅកាន់ស្ថានឃុំប្រលឹងមនុស្សស្លាប់ទាំងរស់
នៅក្នុងព្រះគម្ពីរកាឡាទីជំពូក6ខ7បានចែងថាកុំឲ្យច្រឡំឡើយនឹងបញ្ឆោតព្រះមិនបានទេត្បិតពូជណាដែលមនុស្សព្រោះចោះនោះនឹងច្រូតបានពូជនោះឯងវិញព្រះជាម្ចាស់នឹងជំនុំជម្រះដល់ជនណាដែលប្រព្រឹត្តអំពើបាបដូចជាកូរ៉េនិងបាក់ពួករបស់លោកកន្លងមកព្រះអង្គបានជំនុំជម្រះលោកតាយ៉ាកុបព្រមទាំងក្សត្រដាវីតដែលមានទាំងលោកប៉ុលនិងពួកសាវករបស់ទ្រង់ផងព្រះពិតជាជំនុំជម្រះដល់អស់លោកអ្នកបងប្អូនហើយនឹងខ្ញុំដែរបើយើងហ៊ានប្រព្រឹត្តអំពើបាបបះបោដូចលោកកូរ៉េដែលបានឃើញនៅក្នុងករណីខាងលើនេះស្រាប់ព្រះគម្ពីរជនគណនាជំពូក16ខ34និងខ35ឯពួកអ៊ីស្រាអែលដែលនៅជំវិញកាលគេលឺសម្រែករបស់អ្នកទាំងនោះក៏រត់ទាំងអស់គ្នាដោយនិយាយថាក្រែងដីស្រូបយើងទៅដែរក៏មានភ្លើងចេញពីព្រះយេហូវ៉ាមកបញ្ឆេះមនុស្ស250នាក់ដែលកំពុងថ្វាយកំញ្ញានោះដែរជនដែលទទួលនៅការហិនវិនាសទាំងអស់នេះគឺជាអ្នកដឹកនាំជាន់ខ្ពស់នៅក្នុងចំណោមពួកកូនចៅអ៊ីស្រាអែលអ្នកទាំងនេះមានគំនិតគិតថាគេត្រូវមានមុខមាត់និងតំណែងខ្ពង់ខ្ពស់ក្នុងពេលដែលគេកំពុងតែបម្រើព្រះការនេះសូមឲ្យអស់លោកអ្នកមានការប្រុងប្រយ័ត្នក្រែងលោនៅពេលសប្តាហ៍នេះលោកអ្នកមានគំនិតដូចជាកូនចៅរបស់កូរ៉េដែរសប្តាហ៍នេះមានគ្រីស្ទបរិស័ទមួយចំនួនដែលទទួលអំណោយទានយ៉ាងល្អល្អដើម្បីបម្រើព្រះលោកទាំងនោះបម្រើព្រះដោយមានចិត្តទន់ទាបជាទីបំផុតប៉ុន្តែនៅក្នុងចំណោមគ្រីស្ទបរិស័ទទាំងនោះក៏មានអ្នកខ្លះបម្រើព្រះដោយមានចិត្តក្រអឺតក្រទមចង់ធ្វើជាអ្នកដឹកនាំដែលមានមុខមាត់និងតំណែងខ្ពង់ខ្ពស់លោកអ្នកពិតជានៅនឹកចាំអំពីនាងដូកាដែលព្រះជាម្ចាស់ប្រទានអំណោយទានឲ្យនាងចេះដេបកអាវអំណោយទានរបស់នាងមានសារៈសំខាន់ដល់ក្រុមជំនុំដែលទើបនឹងកើតដំបូងណាស់ទើបព្រះប្រើឲ្យសាវកពេត្រុសទៅហៅនាងដើម្បីប្រោសឲ្យនាងងើបពីស្លាប់ឡើងវិញយើងមិនត្រូវការមនុស្សដែលមានតែទ្រឹស្ដីច្រើនទេគឺយើងត្រូវការមនុស្សដែលយកដៃរបស់គាត់ទៅបម្រើព្រះតាមអំណោយទានផ្សេងផ្សេងដូចជាដេបកជាដើមយើងត្រូវការមនុស្សដែលធ្វើការងារព្រះទោះបីជាមានអ្នកយល់ថាអន់នៅក្នុងក្រុមជំនុំសប្តាហ៍នេះក៏ដោយអំណោយទាននីមួយៗគឺមានសារៈសំខាន់ណាស់ចំណែកឯសក្តីច្រណែននិន្ទាទៅគ្នាទៅវិញទៅមកគឺជាការបះបោទាស់ជាមួយនឹងព្រះព្រះពិតជាជំនុំជម្រះដល់ជនបះបោដែលប្រកបដោយចិត្តច្រណែននិន្ទាទុកដូចជាទាស់នឹងអ្នកដែលព្រះជាម្ចាស់បានតែងតាំងមកដែរនៅក្នុងព្រះគម្ពីរជនគណនាជំពូក16ខ36ដល់ខ40ព្រះយេហូវ៉ាទ្រង់បង្គាប់ដល់ម៉ូសេថាចូលប្រាប់ដល់អេលីសាជាកូនអេរ៉ុនដល់ជាសង្ឃឲ្យរើសពានទាំងនោះពីក្នុងភ្លើងមកហើយឲ្យវាចភ្លើងទៅខាងនោះទៅត្បិតពានទាំងនោះជារបស់បរិសុទ្ធត្រូវឲ្យយកពានទាំងប៉ុន្មានរបស់មនុស្សដែលបានធ្វើបាបមានទោសដល់ស្លាប់នោះទៅផែធ្វើជាបន្ទះសម្រាប់នឹងបានភ្ជាប់នឹងអាសនាត្បិតគេបានថ្វាយនៅចំពោះព្រះយេហូវ៉ាហើយដូច្នេះជារបស់បរិសុទ្ធក៏នឹងបានជាទីសម្គាល់ដល់ពួកកូនចៅអ៊ីស្រាអែលនោះអេលីសាដ៏ជាសង្ឃក៏រើសយកពានលង្ហិនទាំងប៉ុន្មានដែលពួកអ្នកត្រូវភ្លើងឆេះនោះបានថ្វាយមកផែសម្រាប់នឹងបានអាសនាទុកជាសេចក្តីរំលឹកដល់ពួកកូនចៅអ៊ីស្រាអែលដើម្បីកុំឲ្យអ្នកដតីណាដែលមិនកើតពីពូជអេរ៉ុនមកបានចូលទៅដុតកំញ្ញាននៅចំពោះព្រះយេហូវ៉ាឡើយក្រែងលោកគេត្រូវស្លាប់ដូចកូរ៉េហើយនឹងពួកគេដែរដូចជាព្រះយេហូវ៉ាបានបង្គាប់មកដោយសារម៉ូសេចាប់ពីពេលនេះទៅព្រះជាម្ចាស់មានបន្ទូលបង្គាប់ដល់លោកម៉ូសេថាពានដែលពួកបះបោយកទៅដុតជាដង្វាយថ្វាយដល់ព្រះត្រូវតែយកមកផែរួចហើយយកទៅប៉ាននៅជាប់នឹងអាសនាពានដែលផែហើយយកទៅប៉ានៅលើអាសនាប្រើសម្រាប់ទុកជាសេចក្តីរំលឹកដល់ពួកកូនចៅអ៊ីស្រាអែលមិនត្រូវឲ្យមាននរណាក្រៅពីវង្សត្រកូលរបស់លោកអេរ៉ុនដែលជាសង្ឃយកកំញ្ញាទៅដុតថ្វាយនៅចំពោះព្រះយេហូវ៉ាឡើយពេលនេះយើងពិចារណាអំពីការរអ៊ូរទាំលើកទី6ព្រះគម្ពីរជនគណនាជំពូក16ខ41និងខ42លុះដល់ថ្ងៃស្អែកឡើងពួកជំនុំនៃកូនចៅអ៊ីស្រាអែលទាំងអស់គ្នាក៏រទូរទាំទាស់នឹងម៉ូសេហើយនឹងអេរ៉ុនថាលោកបានសម្លាប់ពួកជននៃព្រះយេហូវ៉ាតែការពួកជំនុំបានប្រជុំគ្នាទាស់នឹងម៉ូសេហើយនឹងអេរ៉ុនដូច្នេះនោះគេក៏លេចមើលទៅខាងត្រសាលជំនុំឃើញពពកមកគ្របលើត្រសាលហើយសិរីល្អនៃព្រះយេហូវ៉ាក៏លេចមកដែរហេតុការដ៏មហាព្រឺព្រួចដែលយើងទើបនឹងជួបប្រទះមិនទាន់ទាំងស្ងួតផងស្រាប់តែមានមនុស្សមួយពួកងើបឡើងនាំគ្នាបះបោទាស់ទន្ទឹងជាមួយនឹងអ្នកដែលព្រះបានរើសតាំងគឺលោកម៉ូសេនិងលោកអេរ៉ុនម្ដងទៀត
គេនាំគ្នាងើបឡើងបះបោទាស់នឹងលោកម៉ូសេថាលោកបានសម្លាប់ពួកមនុស្សដែលនាំគ្នាបះបោថ្មីថ្មីទាំងនោះអស់លោកអ្នកបងប្អូនបានឃើញការជាក់ស្ដែងនឹងភ្នែកហើយលោកម៉ូសេនិងលោកអូរ៉ុនមិនបានសម្លាប់ពួកអ្នកទាំងនោះទេគឺព្រះជាម្ចាស់ដែលជំនុំជម្រះពួកគេដោយសារតែគេនាំគ្នាបះបោទាស់នឹងព្រះអង្គទេតើម្យ៉ាងវិញទៀតសូមអស់លោកអ្នកបានកត់ចំណាំថានៅក្នុងព្រះគម្ពីរនេះគឺរៀងរាល់ពេលដែលពួកបណ្ដាជននាំគ្នារអ៊ូរទាំនោះសេរីល្អរបស់ព្រះក៏សម្ដែងមកឲ្យគេឃើញពេលនេះព្រះជាម្ចាស់ត្រៀមព្រះអង្គទ្រង់ជាស្រេចហើយដើម្បីជំនុំជម្រះដល់ជនដែលចេះតែរអ៊ូរទាំក៏ប៉ុន្តែយើងឃើញថាលោកម៉ូសេក៏សុខចិត្តបំពេញតួនាទីធ្វើជាបុគ្គលដែលឈរនៅចន្លោះពួកបណ្ដាជនហើយនឹងព្រះដ៏បរិសុទ្ធដោយលោកទូលអង្វរសូមព្រះកុំឲ្យទម្លាក់សេចក្តីជំនុំជម្រះមកលើអ្នកដែលរករឿងដល់លោកឡើយព្រះគម្ពីរជនគណនីជំពូក16ខ44ដល់ខ50នោះព្រះយេហូវ៉ាទ្រង់បង្គាប់ដល់ម៉ូសេថាចូលឲ្យឯងថយចេញពីពួកជំនុំនេះទៅដើម្បីឲ្យអញបានបំផ្លាញគេចេញជាមួយរំពេចតែអ្នកទាំងពីរក៏ទម្លាក់ខ្លួនចុះក្រាបផ្កាប់មុខហើយម៉ូសេប្រាប់ដល់អេរ៉ុនថាចូលយកពានរបស់បងទៅហើយយកភ្លើងពីលើអាសនៈមកដាក់រួចរយកំញាននាំយកទៅឯពួកជំនុំថ្វាយឲ្យធួននឹងគេជាប្រញាប់ទៅត្បិតមានសេចក្តីក្រោធចេញពីចំពោះព្រះយេហូវ៉ាមកមានមនុស្សកំពុងតែដួលស្លាប់ហើយដូច្នេះអេរ៉ុនក៏យកពានទៅតាមបង្គាប់ម៉ូសេហើយរត់ទៅឯកណ្ដាលពួកជំនុំនោះឃើញមនុស្សកំពុងតែដួលស្លាប់នៅក្នុងពួកគេហើយរួចលោករយកំញានថ្វាយឲ្យធួននឹងគេក៏ឈរនៅកណ្ដាលពួកមនុស្សស្លាប់និងពួកមនុស្សរស់ដូច្នេះការប្រហារជីវិតនោះក៏បាត់ទៅរីឯពួកមនុស្សដែលស្លាប់ដោយការប្រហារជីវិតនោះមានចំនួន 14,700 នាក់ទីទីពីពួកអ្នកដែលត្រូវស្លាប់ពីដំណើរកូរ៉េរួចអេរ៉ុនក៏ត្រឡប់ទៅឯម៉ូសេនៅត្រង់មាត់ទ្វារត្រសាលជំនុំហើយការប្រហារជីវិតបានឈប់ត្រឹងនៅសូមអស់លោកអ្នកបានកត់ចំណាំឲ្យច្បាស់លាស់នៅត្រង់នេះថាបុគ្គលម្នាក់ដែលគេនាំគ្នាបះបោទាស់នឹងលោកគឺជាបុគ្គលដែលជួយសង្គ្រោះដល់ថ្មិលទាំងនោះទៅវិញលោកព្រមឈរនៅចន្លោះបណ្ដាជនហើយនឹងព្រះជាម្ចាស់ដ៏បរិសុទ្ធជាទីបំផុតរីឯព្រះយេស៊ូវគ្រីស្ទដែលព្រមទទួលសគត់នៅលើឈើឆ្កាងគឺជាអង្គដែលសង្គ្រោះដល់មនុស្សលោកទាំងអស់គ្នាព្រះយេស៊ូវទ្រង់គង់នៅចន្លោះមនុស្សមានបាបហើយនឹងព្រះដ៏បរិសុទ្ធពេលនេះយើងឈានចូលដល់ជំពូកទី17ដែលបាវចនាមានចំណងជើងថាដំបងដោះស្លឹកជាការបញ្ជាក់ដល់នីតិរបស់លោកអេរ៉ុននៅក្នុងពេលនេះព្រះជាម្ចាស់បញ្ជាក់ឲ្យបានច្បាស់លាស់ថានីតិជាសង្ឃរបស់លោកអេរ៉ុនពិតជាបានតែងតាំងឡើងដោយសារព្រះជាម្ចាស់ជាព្រះដ៏ខ្ពស់បំផុតពិតប្រាកដមែនលោកអេរ៉ុនទទួលតំណែងជាសម្ដេចសង្ឃឯសញ្ញាដែលបញ្ជាក់ថាលោកអេរ៉ុនពិតជាទទួលការតែងតាំងធ្វើជាសម្ដេចសង្ឃដោយសារព្រះជាម្ចាស់គឺព្រះបានបណ្ដាលឲ្យដំបងរបស់លោកដោះជាស្លឹករួចហើយចេញជាផ្កាព្រមទាំងមានផ្លែផងដំបងដែលស្លាប់ហើយរស់ឡើងវិញគឺជាសញ្ញាដែលបញ្ជាក់ថាលោកអេរ៉ុនពិតជាទទួលការតែងតាំងឲ្យធ្វើជាសម្ដេចសង្ឃមកអំពីព្រះមែនពេលនេះយើងពិចារណាអំពីដំបងដោះស្លឹកជាការបញ្ជាក់ដល់នីតិរបស់លោកអេរ៉ុនព្រះគម្ពីរជនគណនីជំពូក17ខ1ដល់ខ5ព្រះយេហូវ៉ាទ្រង់បង្គាប់ដល់ម៉ូសេថាចូលនិយាយនឹងពួកកូនចៅអ៊ីស្រាអែលរួចទទួលយកដំបងពីគេគឺដំបងមួយមួយពីគ្រប់ទាំងវង្សានុវង្សរបស់ពួកអាយកោគេត្រូវយកពីពួកអ្នកដែលជាកំពូលលើគេតាមវង្សានុវង្សនៃពួកអាយកោគេរៀងខ្លួនឲ្យបានដំបង12ហើយសរសេរឈ្មោះរបស់គេរៀងខ្លួននៅភ្ជាប់នឹងដំបងនីមួយនីមួយតែត្រូវសរសេរឈ្មោះអេរ៉ុនភ្ជាប់នៅដំបងរបស់ពួកលេវីវិញត្បិតត្រូវមានដំបងមួយសម្រាប់គ្រប់ទាំងមេនៃពួកវង្សអាយកោគេរួចត្រូវដាក់ដំបងទាំងនោះទុកក្នុងត្រសាលជំនុំនៅចំពោះមុខនៃសេចក្តីបន្ទាល់ត្រង់កន្លែងដែលអញតែងជួបនឹងឯងឯដំបងរបស់អ្នកណាដែលអញបានរើសនោះនឹងបានពេចឡើងហើយយ៉ាងនោះអញនឹងបំបត្តិសេចក្តីរទូរទាំរបស់ពួកកូនចៅអ៊ីស្រាអែលដែលចេះតែរទូរទាំទាស់នឹងឯងឲ្យបាត់ចេញពីមុខអញទៅពួកកូនចៅអ៊ីស្រាអែលខ្លះបបួលគ្នារអ៊ូរទាំទាស់នឹងលោកអេរ៉ុនថាតំណែងជាសង្ឃមិនមែនចាំបាច់ត្រូវតែលោកអេរ៉ុនធ្វើតែម្នាក់ឯងទេពួកគេក៏មានសិទ្ធិធ្វើជាសម្ដេចសង្ឃនៅចំពោះព្រះដែរការបះបោបែបនេះគឺជាការបះបោទាស់ជាមួយនឹងសង្ឃដែលព្រះបានតែងតាំងព្រះគម្ពីរជនគណនីជំពូក17ខ6និងខ7ម៉ូសេក៏ប្រាប់ដល់ពួកកូនចៅអ៊ីស្រាអែលរួចអស់ទាំងអ្នកដែលជាកំពូលលើគេក៏ប្រគល់ដំបងមួយម្នាក់មកលោករៀងខ្លួន
តាមពួកវង្សានុវង្សនៃពួកអាយុកោគេគឺជាដំបងទាំងអស់12ហើយដំបងរបស់អេរ៉ុនក៏នៅជាមួយនឹងដំបងគេដែររួចម៉ូសេដាក់ដំបងទាំងនោះទុកនៅចំពោះព្រះយេហូវ៉ាក្នុងត្រសាលនៃសេចក្តីបន្ទាល់ឆ្លើយតបជាមួយនឹងការបះបោររបស់បណ្ដាជនព្រះបានប្រើវិធីមួយយ៉ាងល្អជាទីបំផុតដើម្បីបញ្ជាក់ពីដំណែងរបស់លោកអេរ៉ុនថាជាសម្ដេចសង្ឃព្រះជាម្ចាស់បង្គាប់ឲ្យពួកអ្នកកំពូលនៅក្នុងគ្រួសារទាំង12យកដំបងរៀងៗខ្លួនយកមកដាក់នៅចំពោះទ្រង់ដំបងទាំងនោះប្រហែលជាគេកាប់យកពីទីរហោស្ថានមករួចហើយយកមកឆ្លាក់ធ្វើតាមទង់ជ័យរបស់គេសម្រាប់ប្រចាំត្រកូលនីមួយៗប៉ុន្តែដំបងទាំងនោះជាឈើដែលងាប់សុទ្ធសាធព្រះបង្គាប់ឲ្យយកដំបងទាំង12មកដាក់នៅចំពោះវត្តមានរបស់ទ្រង់នៅក្នុងរោងឧបោសថដំបងរបស់លោកអេរ៉ុនក៏ត្រូវយកមកដាក់ជាមួយនឹងគេដែរដំបងរបស់លោកក៏ជាដំបងងប់ដូចជាដំបងរបស់អ្នកដតីទៀតតើមានហេតុការអ្វីកើតឡើងនៅក្នុងព្រះគម្ពីរជនគណនាជំពូក17ខ8លុះថ្ងៃស្អែកឡើងកាលម៉ូសេចូលទៅក្នុងត្រសាលនៃសេចក្តីបន្ទាល់នោះឃើញដំបងរបស់អេរ៉ុនដែលសម្រាប់ពួកវង្សលេវីមានពកហើយបិចឡើងរួចបែកចេញជាផ្កាហើយបង្កើតបានផ្លែចំបក់ទុំព្រឹត្តិការណ៍ដែលកើតឡើងដោយដែលឃើញនៅខាងលើគឺបញ្ជាក់អំពីជីវិតដែលផុសឡើងចេញពីសេចក្តីស្លាប់ព្រះជាម្ចាស់បញ្ជាក់ថាលោកអេរ៉ុនមានតំណែងជាសម្ដេចសង្ឃដោយសារការរស់ពីស្លាប់ឡើងវិញដំបងរបស់លោកអេរ៉ុនពកហើយបិចឡើងរួចបែកចេញជាផ្កាព្រមទាំងបង្កើតបានផ្លែចំបក់ទុំព្រឹត្តិការណ៍នេះគឺជាជីវិតដែលផុសឡើងចេញពីសេចក្តីស្លាប់នៅខែប្រាំងយើងឃើញដើមឈើជ្រុះស្លឹកអស់ហាក់ដូចជាគ្មានជីវិតជីវ៉ាទេប៉ុន្តែលុះភ្លៀងធ្លាក់មួយមេឬក៏ពីរមេមកដើមឈើទាំងនោះក៏ចាប់ផ្ដើមដោះចេញជាស្លឹកបង្កើតជាផ្កាហើយនឹងផ្លែឡើងព្រឹត្តិការណ៍នេះគឺគ្រាន់តែជាការរស់ធម្មតាតែប៉ុណ្ណោះចំណែកឯពងមាន់ក៏មិនមានជីវិតរស់ពីស្លាប់ឡើងវិញដែរនៅពេលដែលវាញាស់ដើមឈើដែលដោះស្លឹកឡើងវិញឬពងមាន់ដែលញាស់ជាកូនមិនមែនជាជីវិតដែលរស់ពីស្លាប់ឡើងវិញទេពីព្រោះមានមេជីវិតនៅក្នុងដើមឈើនិងនៅក្នុងពងមាន់រួចស្រេចបាត់ទៅហើយប៉ុន្តែដោយឡែកដំបងដែលងាប់ទៅហើយបែរជាពកបិចជាស្លឹកបែកចេញជាផ្កាហើយផ្លែទុំគឺជាព្រឹត្តិការណ៍សម្ដែងអំពីការរស់ពីស្លាប់ឡើងវិញឯការរស់ពីស្លាប់ឡើងវិញនេះទៀតសោតគឺសម្ដែងអំពីអង្គព្រះយេស៊ូវគ្រីស្ទដែលទ្រង់សុគតក៏ពិតមែនប៉ុន្តែទ្រង់មានព្រះជន្មរស់ពីសុគតឡើងវិញដូចជាដំបងរបស់លោកអេរ៉ុនដែលបិចជាស្លឹកចេញជាផ្កាហើយចេញផ្លែយ៉ាងដូច្នោះដែរតំណែងជាសង្ឃដ៏ខ្ពស់បំផុតរបស់ព្រះយេស៊ូវត្រូវបញ្ជាក់ដោយសេចក្តីរស់ពីសុគតឡើងវិញរបស់ព្រះអង្គនៅក្នុងបទគម្ពីរហេប្រឺជំពូក7បានថ្លែងពីសេចក្តីនេះយ៉ាងច្បាស់ដល់យើងថាបើព្រះយេស៊ូវមិនបានយាងមកសុគតនៅផែនដីនេះទេទ្រង់ក៏មិនមែនជាសង្ឃដ៏ខ្ពស់បំផុតរបស់យើងដែរទ្រង់មិនមែនជាសង្ឃដែលទទួលងារតាមវង្សត្រកូលរបស់គ្រួសារលោកលេវីឡើយសេចក្តីរស់ឡើងវិញរបស់ព្រះអង្គម្ចាស់យេស៊ូវជាសេចក្តីបញ្ជាក់ប្រាប់ថាទ្រង់ជាសង្ឃដ៏ខ្ពស់បំផុតម្យ៉ាងវិញទៀតព្រះគម្ពីរសម្ដែងប្រាប់យើងដែរថាមនុស្សគ្រប់រូបមិនអាចទទួលនេតិធ្វើជាសង្ឃបានទាំងអស់គ្នាទេព្រះគម្ពីរហេប្រឺជំពូក5ខ4បានចែងថាគ្មានអ្នកណាលើកខ្លួនដល់ងារដល់ប្រសើរនោះឡើយមានតែអ្នកដែលព្រះទ្រង់ហៅប៉ុណ្ណោះតួយ៉ាងដូចជាលោកអេរ៉ុនព្រះជាម្ចាស់បានត្រាស់ហៅលោកអេរ៉ុនផ្ទាល់ដើម្បីឲ្យមកបំពេញតួនាទីជាសម្ដេចសង្ឃដើម្បីបញ្ជាក់ថាព្រះបានតែងតាំងលោកអេរ៉ុនឲ្យធ្វើជាសម្ដេចសង្ឃមែនគឺទ្រង់បានបញ្ជាក់ឲ្យដំបងងាប់របស់លោកទៅជារស់ឡើងវិញព្រះយេស៊ូវគ្រីស្ទបានរស់ពីសុគតឡើងវិញរួចហើយបានទទួលតួនាទីជាសម្ដេចសង្ឃដ៏ខ្ពស់បំផុតសម្រាប់យើងទាំងអស់គ្នាងារជាសង្ឃដ៏ខ្ពស់បំផុតនៃព្រះយេស៊ូវមិនដែលផ្លាស់ប្ដូរនោះទេបទគម្ពីរមួយដែលបានសម្ដែងថាដោយហេតុនោះបានជាទ្រង់អាចនឹងជួយសង្គ្រោះសពគ្រប់បានដល់មនុស្សទាំងអស់ដែលចូលទៅឯព្រះដោយសារទ្រង់ត្បិតទ្រង់មានព្រះជន្មរស់នៅជានិច្ចដើម្បីនឹងជួយអង្វរជំនួសគេព្រះគម្ពីរហេប្រឺជំពូក7ខ25បច្ចុប្បន្ននេះព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទកំពុងតែគង់នៅខាងស្ដាំរបស់ព្រះវរបិតាព្រះអង្គគង់នៅទីនោះដើម្បីធ្វើជាតំណាងយើងទាំងអស់គ្នាយើងមានឯកសិទ្ធិធំបណ្ដាច់ពីព្រោះយើងទាំងអស់គ្នាមានសិទ្ធិដើម្បីចូលទៅថ្វាយបង្គំគាល់ព្រះគ្រប់កាលវេលាព្រះយេស៊ូវគឺជាសម្ដេចសង្ឃដ៏ខ្ពស់បំផុតរបស់យើងដែលកំពុងទូលអង្វរដល់ព្រះវរបិតាជំនួសយើងរាល់គ្នាបទគម្ពីរបានសម្ដែងថាដូច្នេះដែលមានសម្ដេចសង្ឃយ៉ាងធំមួយអង្គដែលទ្រង់បានយាងកាត់អស់ទាំងជាន់ស្ថានសួគ៌គឺព្រះយេស៊ូវជាព្រះរាជបុត្រានៃព្រះនោះត្រូវតែឲ្យយើងមានចិត្តដាច់ស្រឡះនិងជឿតាមចោះ
ត្បិតសម្ដេចសង្ឃនៃយើងទ្រង់មិនមែនមិនអាចនឹងអាណិតអាសូរដល់សេចក្តីកំសោយរបស់យើងរាល់គ្នានោះទេព្រោះទ្រង់បានត្រូវសេចក្តីល្បួងគ្រប់យ៉ាងដូចជាយើងរាល់គ្នាដែរតែឥតធ្វើបាបឡើយដូច្នេះត្រូវឲ្យយើងរាល់គ្នាមកដល់បលាំងនៃព្រះគុណដោយក្លាហានដើម្បីនឹងទទួលសេចក្តីមេត្តាហើយរកបានព្រះគុណសម្រាប់នឹងជួយដល់ពេលត្រូវការចុះព្រះគម្ពីរហេប្រឺជំពូក4ខ14ដល់ខ16អស់លោកអ្នកបងប្អូនហើយតើលោកអ្នកកំពុងត្រូវការសេចក្តីមេត្តាករុណាដែរឬទេតើលោកអ្នកកំពុងត្រូវការបុគ្គលណាមកជួយលោកអ្នកនៅថ្ងៃនេះដែរឬក៏អត់តើជីវិតរបស់លោកអ្នកហាក់ដូចជាដដែលដែរឬទេតើលោកអ្នកកំពុងតែគិតថាជីវិតលោកអ្នកគ្មានន័យដួលចុះព្រមទាំងអត់ប្រយោជន៍នៅក្នុងលោកនេះដែរឬអត់បើយ៉ាងដូច្នោះមែនសូមជួលមកកាន់ព្រះយេស៊ូវនៅពេលឥឡូវនេះត្បិតព្រះអង្គគង់នៅខាងស្ដាំព្រះវរបិតាហើយទ្រង់ជាសម្ដេចសង្ឃដ៏ខ្ពស់បំផុតសម្រាប់លោកអ្នកផ្ទាល់តើឥឡូវនេះលោកអ្នកកំពុងតែយល់ថាលោកអ្នកស្ថិតនៅក្នុងភាពឯកោដែរឬទេសូមចូលមកកាន់ព្រះអង្គឥឡូវនេះចុះឬពេលនេះលោកអ្នកកំពុងតែមានអារម្មណ៍ថាជីវិតរបស់លោកអ្នកកំពុងតែបរាជ័យឬតើលោកអ្នកកំពុងតែយល់ថាមានមនុស្សតាមផ្ដន់ទាជីវិតរបស់អស់លោកអ្នកឬសូមចូលមកឯព្រះយេស៊ូវឥឡូវនេះទៅតើជីវិតលោកអ្នកកំពុងតយុទ្ធជាមួយនឹងសក្តិល្បួងរួចហើយលោកអ្នកយល់ថាมันអាចយកឈ្នះសក្តិល្បួងនោះបានទេសូមចូលមករកព្រះអង្គនៅពេលឥឡូវនេះចុះឬមួយតើលោកអ្នកកំពុងតែជួបប្រទះជាមួយនឹងផ្លូវបំបែកហើយលោកអ្នកកំពុងតែធ្វើការសម្រេចចិត្តឲ្យបានត្រឹមត្រូវឬក៏យ៉ាងម៉េចសូមលោកអ្នកចូលមកឯព្រះយេស៊ូវនៅពេលឥឡូវនេះចុះឬតើនៅថ្ងៃនេះលោកអ្នកកំពុងតែទទួលនឹងការហែកហួរដោយសេចក្តីទុក្ខលំបាកដោយប្រការណាមួយឬសូមចូលមករកព្រះយេស៊ូវចុះព្រះយេស៊ូវគឺជាសម្ដេចសង្ឃដ៏ខ្ពស់បំផុតសម្រាប់អស់លោកអ្នកបងប្អូនហើយនឹងខ្ញុំទទួលទូនាទីជាសង្ឃដ៏ខ្ពស់បំផុតដោយសារទ្រង់រស់ពីសគត់ឡើងវិញទ្រង់រស់នៅសប្តាហ៍ថ្ងៃនេះទ្រង់គង់នៅស្ថានសួគ៌ដើម្បីយើងរាល់គ្នាសូម្បីតែក្នុងវិនាទីនេះក៏ដោយចុះនៅក្នុងព្រះគម្ពីរជនគណនាជំពូក17ខ9និងខ10ម៉ូសេក៏យកដំបងទាំងនោះពីចំពោះព្រះយេហូវ៉ាចេញមកឯពួកកូនចៅអ៊ីស្រាអែលគេក៏មើលហើយបានយកដំបងរបស់គេរៀងខ្លួនទៅរួចព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងម៉ូសេថាចូលដាក់ដំបងរបស់អេរ៉ុននៅចំពោះមុខនៃសេចក្តីបន្ទាល់វិញទៅទុកជាទីសម្គាល់ទាស់នឹងពួកអ្នកដែលចង់បះបោដើម្បីឲ្យសេចក្តីរទូរទាំរបស់គេបានផុតចេញពីមុខអញទៅក្រែងលោគេត្រូវស្លាប់ដំបងរបស់លោកអេរ៉ុនពកហើយពេជ្រជាស្លឹកឡើងរួចបែកចេញជាផ្កាហើយបង្កើតបានផ្លែចំបក់ទុំដំបងនេះត្រូវយកមកដាក់នៅចំពោះវត្តមានរបស់ព្រះនីរោងបាសាទដើម្បីធ្វើជាទីបន្ទាល់ជានិច្ចនិរន្តរ៍តរៀងទៅដំបងដែលរស់ឡើងវិញគឺជាគ្រឿងសក្ការៈមួយនៅក្នុងចំណោមគ្រឿងសក្ការៈទាំង3ដែលត្រូវដាក់នៅក្នុងហិបសញ្ញានៅក្នុងរោងឧបោសថព្រះគម្ពីរហេប្រឺជំពូក9ខ4បានប្រាប់យើងថាទីនោះមានជើងពានមាសសម្រាប់ដុតគ្រឿងក្រអូបនិងហិបនៃសក្តិសញ្ញាដែលស្រោបដោយមាសជុំវិញទាំងអស់នៅក្នុងហិបនោះមានចានមាសដាក់នំម៉ាណាក៏មានដំបងរបស់លោកអេរ៉ុនដែលបិចឡើងនឹងបន្ទះថ្មនៃសេចក្តីសញ្ញាផងនៅក្នុងហិបនៃសេចក្តីសញ្ញាមានបន្ទះថ្មដែលសរសេរក្រឹត្យវិន័យ10ប្រការចានដាក់នំម៉ាណានិងដំបងបិចស្លឹករបស់លោកអេរ៉ុនដំបងដោះបិចស្លឹកជាដំណោះស្រាយចំពោះសំណួរដែលពួកគេរអ៊ូរទាំទាស់នឹងតំណែងជាសម្ដេចសង្ឃរបស់លោកអេរ៉ុនវិធីដោះស្រាយបែបនេះជាវិធីដែលដោះស្រាយហើយទទួលបានលទ្ធផលជានិច្ចនិរន្តរ៍តរៀងទៅនៅពេលនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរជនគណនីត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធំឧត្តមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាទីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 9955 40និង069 9955 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org
សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះបានផ្ដល់នូវចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអ្វីដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជា Share និងថែកដល់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរនៅមេរៀនបន្តបន្តទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ